ដំណាក់សុបិនបាន សុបិនបានជាផ្លូវចូលទៅកាន់សំណាក់សុបិនបានពោពេញទៅដោយធម្មជាតិឡើងស្រស់ស្អាតមានផ្កាចម្រុះតែម្ដងពណ៌ក្រហមពណ៌លឿងអត់មានបន្លាដែរ មានចាអានេះកូនផ្ទះមួយទៀត ពេលយ៉ាងអីមើលចាអង្គុយតិចទៅ មានកន្លែងអង្គុយ ចា កន្លែងអង្គុយក៏ស្រស់ស្អាត ចាមានស្រូវមានកមានពោត តែនេះគេ អឺអង្គសរោម រោប មានធម្មជាតិមើលជុំវិញ ជុំវិញវិញហាក់បងប្អូនចង់មកកំសាន្តគឺមកកំសាន្តបានស្វាគមន៍គ្រប់ពេលទាំងអស់មានតាំងពី ស្បែក ស្បែកដែលជា បែបខ្មែរ ខ្មែរដែលដូនតាយើងបានសល់ទុកឲ្យ ស្បែកនេះធ្វើជាង15ឆ្នាំហ្នឹងគិតអាយុជាង15ឆ្នាំ មានអាយុកាល15ឆ្នាំហើយបើយើងរាប់តាំងពីពេលធ្វើមក ចា ស្រស់ស្អាតមែនទែនមិនទៅតាមបាច់ទៅ ចាមានខៃយ៉ាក់សម្រាប់អុំលេងពេលខែវស្សាទឹកឡើងវិញស្រះ មាន